ផ្លូវឆ្ពោះទៅនៅពៀនមិនមែនបានមកដោយការបន់ស្រន់ទេនេះជាអត្ថន័យព្រះគាថាធម្មបទទី23ទោះស្ថិតក្នុងកលៈទេសៈអាក្រក់កម្រិតណាក៏សតិអាចសង្គ្រោះចិត្តបានជានិច្ចអាវុធដ៏មុតស្រួចបំផុតក្នុងការយកឈ្នះបញ្ហាគឺសេចក្តីព្យាយាមមុំមុនជានិច្ចផងចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃនេះអាត្មាភាពសូមលើកយកនៅព្រះគាថាធម្មបទទី23នៅក្នុងអបមាទវៈដើម្បីមកប្រទានជូនព្រះករណាញាតិញោមពុទ្ធបរិស័ទមកសិក្សាផ្សេងយល់នៅក្នុងព្រះពុទ្ធដីកាដ៏មានតម្លៃរបស់ព្រះសម្មាសម្ពុទ្ធផងតើពុទ្ធបរិស័ទធ្លាប់ឆ្ងល់ទេថាអ្វីបានជាអ្នកមានសិលបរិសុទ្ធខ្លះត្រូវជួបសោកនាដកម្មយ៉ាងអនាយធមហើយតើមនុស្សយើងអាចតាំងស្មារតីបានដោយរបៀបណានៅពេលដែលសេចក្តីស្លាប់មកដល់គៀកកិតបំផុតថ្ងៃនេះយើងនឹងមកស្វែងយល់ពីរឿងរ៉ាវដ៏រំជើបរំជួលនិងអាចកំបាំងធម៌ដ៏ជ្រាលជ្រៅតាមរយៈព្រះគាថាធម្មបទទី23នៅក្នុងអបមាទវៈផងអាត្មាភាពនឹងលើកយកនៅព្រះគាថាធម្មបទទី23នៅក្នុងអបមាទវៈទី2មកបកស្រាយប្រគេនជូនព្រះករណាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាព្រមទាំងមានសាច់រឿងនិងឧទាហរណ៍មកបញ្ជាក់យ៉ាងច្បាស់លាស់ផងព្រះគាថានឹងសេចក្តីប្រែព្រះបាលីព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាតេឆេយណោសាតតិកានិចੰតលហបរកមាភុសន្តិធិរិនិព្វានំយោកខេមំអនុត្តរំសេចក្តីប្រែជាខេមរៈភាសាថាអ្នកប្រាជ្ញទាំងឡាយនោះជាអ្នករំពឹងពិនិត្យចម្រើនឈានមានការសម្លឹងពិនិត្យជាប្រក្រតីមានសេចក្តីព្យាយាមជាប់តគ្នាមិនដាច់មានសេចក្តីប្រឹងប្រែងមុំមុនជានិច្ចតែងពលត្រូវនៅព្រះនិព្វានជាធម៌ខ្សែមចាកយោគៈអត់មានធម៌ឯណាទៅបានឡើយហើយនេះអាត្មាភាពសូមលើកយកសាច់រឿងដែលជាប់តាក់ទងនឹងព្រះគាថាឬនៃព្រះនាងសម្មាវតីផងព្រះគាថានេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងប្រពនឹងរឿងព្រះនាងសម្មាវតីនិងព្រះនាងមេគិន្ធានៅក្នុងទីក្រុងកោសំពីបងណាព្រះនាងសម្មាវតីជាអគ្គមហេសីមួយអង្គរបស់ព្រះបាទឧទេតជាស្ត្រីដែលមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនានិងបានសម្រេចនៅសោតាបត្តផលផងចំណែកព្រះនាងមេគិន្ធាជាអគ្គមហេសីមួយអង្គទៀតដែលមានគំនុំគុំគួននឹងព្រះពុទ្ធជាម្ចាស់ដោយសារកាលពីមុនឪពុកម្ដាយនាងចង់លើកយកនាងថ្វាយព្រះពុទ្ធតែព្រះអង្គបដិសេធនិងត្រាស់តេស្តរាងកាយនាងថាសុទ្ធតែមន្ទិលផងដោយសារការស្អប់ព្រះពុទ្ធនាងមេគិន្ធាក៏ស្អប់ដល់ព្រះនាងសម្មាវតីដែលជាអ្នកគោរពព្រះពុទ្ធផងដែរផងក្រោយពីប៉ុនប៉ងធ្វើឃាតព្រះនាងសម្មាវតីជាច្រើនដងមិនបានសម្រេចទីបំផុតព្រះនាងមេគិន្ធាបានបញ្ជាឲ្យពូរបស់ខ្លួនយកសម្លៃរុំជុំវិញប្រាសាទព្រះនាងសម្មាវតីរួចចាក់ប្រេងដុតបំផ្លាញចោលផងនៅក្នុងពេលដែលភ្លើងកំពុងតែឆេះសន្ធោសន្ធៅព្រះនាងសម្មាវតីនិងបរិវារ500នាក់មិនមានសេចក្តីតក់ស្លុតឡើយឬក៏ស្រែកលោឡាឡើយផងព្រះនាងបានទូន្មានបរិវារឲ្យតាំងស្មារតីនិងចម្រើនមេត្តាភាវនានិងពិចារណាវេទនាទុក្ខអរិយសច្ចៈជាលទ្ធផលមុនពេលសគត់ក្នុងកំណោភ្លើងអ្នកខ្លះបានសម្រេចសក្តិគាមិផលនិងអ្នកខ្លះទៀតបានសម្រេចអនាគាមិផលផងសម្មាវតីនិងបរិវារទៅចាប់បដិសន្ធិនៅទីណាព្រះអង្គត្រាស់ថាពួកគេសុទ្ធតែជាអ្នកមានទីពឹងបានសម្រេចមគ្គផលរួចព្រះអង្គក៏សម្ដែងអំពីអានិសង្សនៃសេចក្តីមិនប្រមាទអបមាទធម៌ដោយបញ្ជាក់មកត្រឹមព្រះគាថាទី23នេះឯងបងណាមកភាពបានសម្ដែងរឿងរ៉ាវនេះពីរដងហើយនៅក្នុងវីដេអូទី21និង22តើតើព្រះគាថាទី21និង22ហើយព្រះគាថាធម្មបទទី23នេះក៏ដូចគ្នាដែរព្រោះរឿងរ៉ាវគឺតែមួយទេព្រះអង្គសម្ដែង3គាថាប៉ុន្តែអាត្មាធ្វើជាមួយវីដេអូអញ្ចឹងណាបងណាហើយនេះអាត្មាភាពសូមអត្ថាធិប្បាយនៅព្រះគាថាទី23នេះដើម្បីយល់ឲ្យស៊ីជម្រៅយើងត្រូវបំបីពាក្យកន្លឹះសំខាន់នៅក្នុងព្រះគាថានេះផងជាយណោអ្នកចម្រើនឈានឬអ្នករំពឹងពិនិត្យមិនមែនសំដៅត្រឹមតែការអង្គុយបិទភ្នែកនោះទេតែសំដៅលើការដុតកំឡោចកិលេសសមថកម្មដ្ឋាននិងការសម្លឹងពិនិត្យមើលសច្ចភាពនៃរូបនិងនាមថាជារបស់មិនទៀងជាទុក្ខជាអនត្តាវិបស្សនាកម្មដ្ឋានបងសាតតិកាការព្យាយាមជាប់មិនដាច់គឺការព្យាយាមធ្វើជាប្រក្រតីមិនមែនធ្វើមួយថ្ងៃឈប់ដល់10ថ្ងៃនោះទេដូចជាដំណក់ទឹកដែលស្រក់តក់តិចតែជាប់មិនដាច់អាចធ្វើឲ្យក្អមពេញបានយ៉ាងណាការចម្រើនសតិដែលជាប់លប់យ៉ាងនេះក៏នាំឲ្យពេញបរិបូរដោយបញ្ញាយ៉ាងនោះដែរនិចន្តលហបរកមាប្រឹងប្រែងមុនជានិច្ចគឺមានចិត្តអង្អាចក្លាហានមិនចោះញោមនឹងឧបសគ្គឬសេចក្តីជឿច្រអូសថៃណមិទ្ធៈ
ទោះជាត្រូវឆេះក្នុងភ្លើងដោយព្រះនាងសមាវតីក៏នៅតែតាំងស្មារតីបានរឹងមាំពួកសន្តិធារានៅពេលហ្នឹងអ្នកប្រាជ្ញតែងតែពលត្រូវនៅព្រះនិព្វានពាក្យថាពលត្រូវទីនេះគឺការបានសម្រេចឬការធ្វើឲ្យជាច្បាស់នៅព្រះនិព្វានដែលជាគោលដៅកំពូលនៃការរំលត់ទុកទាំងពួងបងណាយោគៈខេមੰអនុត្តរាំងសេមចៈយោគៈដល់កំពូលបងយោគៈគឺគ្រឿងប្រកបឬចំណងដែលចងសត្វទុកក្នុងវដ្តសង្សារមាន4យ៉ាងគឺកាមតណ្ហាភពការចង់មានចង់បានទិដ្ឋិការយល់ខុសនិងអវិជ្ជាសេចក្តីល្ងងព្រះនិព្វានគឺជាសភាវៈដែលរួចផុតខ្សែមពីចំណងទាំង4នេះឯងហើយគ្មានធនណាប្រសើរជាងឡើយអនុត្តរាំងបងណាជារួមព្រះគាថានេះចង់បង្ហាញថាព្រះនិព្វានមិនមែនបានមកដោយការបន់ស្រន់នោះទេតែបានមកដោយតាមរយៈការហ្វឹកហាត់ចិត្តឈានដោយសេចក្តីព្យាយាមមុតមមនិងជាប់លាប់ជាប្រចាំរបស់បុគ្គលជាអ្នកមានប្រាជ្ញាអ្នកមានបញ្ញាបងណាឧទាហរណ៍បញ្ជាក់ជាក់ស្ដែងឧទាហរណ៍ក្នុងផ្លូវធម៌ការយកឈ្នះកិលេសឧបមាថាបុគ្គលម្នាក់ជាអ្នកឆាប់ខឹងមានទោសៈខ្លាំងប្រសិនបើគាត់ចង់កម្ចាត់ទម្លាប់នេះគាត់ត្រូវធ្វើជាបុគ្គលដែលមានជាយនោគឺតែងសម្លឹងមើលចិត្តខ្លួនឯងជានិច្ចណាពេលទោសៈកើតឡើងគាត់ប្រឹងប្រែងមានសតិទប់ទល់ជានិច្ចសាតតិកានិងតលហប្រកម្មមិនបណ្ដោយឲ្យកំហឹងអូសទាញបានតាមរយៈការតស៊ូជាប់បណ្ដាច់នេះថ្ងៃណាមួយគាត់នឹងអាចរំលត់កំហឹងបានទាំងស្រុងទទួលបាននូវសេចក្តីស្ងប់ក្នុងចិត្តដែលជាចំណុចតូចមួយនៃរសជាតិនិព្វានយោគៈខេមੰបងឧទាហរណ៍ក្នុងជីវិតប្រចាំថ្ងៃការសិក្សាឬការងារសិស្សម្នាក់ចង់ប្រឡងជាប់អាហារូបករណ៍ទៅបរទេសនេះជាគោលដៅកំពូលរបស់គេត្រូវផ្ដោតអារម្មណ៍សិក្សាស្រាវជ្រាវប្រៀបដូចជាការចម្រើនឈានគេត្រូវរៀនសូត្រជារៀងរាល់ថ្ងៃទោះជាហត់នឿយក៏មិនបោះបង់សេចក្តីព្យាយាមជាប់តគ្នាមិនដាច់ទោះមានមិត្តភ័ក្តិបបួលទៅលេងឬមានរឿងរំខានក៏គេនៅតែមានចិត្តមុតមមមិនងាករេប្រឹងប្រែងមកមុនជានិច្ចទីបំផុតគេក៏អាចប្រឡងជាប់អាហារូបករណ៍នោះប្រៀបដូចជាការបានពលត្រូវនៅសេចក្តីសម្រេចគោលដៅចឹងឯងបងដើម្បីស្វែងយល់កាន់តែស៊ីជម្រៅនិងក្បោះក្បាយបន្ថែមទៀតអំពីព្រះគាថាទី23នៃអបមត្តវគ្គនេះយើងត្រូវបកស្រាយដោយផ្សារភ្ជាប់ទៅនឹងទ្រឹស្ដីនៃកម្មស៊ីជម្រៅនិងដំណើរនៃការកើតឡើងនៅញាណឬសេចក្តីដឹងច្បាស់ដែលជាផ្លូវនាំទៅរកព្រះនិព្វានការដែលព្រះនាងសមាវតីនិងបរិវារអាចសម្រេចមគ្គផលនៅកណ្ដាលភ្នក់ភ្លើងបានមិនមែនជារឿងចៃដន្យឡើយតែវាជាលទ្ធផលនៃការយល់ដឹងជ្រាលជ្រៅអំពីសភាវៈធម៌បងខាងក្រោមនេះគឺជាការអធិប្បាយបន្ថែមជា3ចំណុចសំខាន់បងចំណុចទី1ភាពទួយគ្នារវាងកម្មចាស់និងការតាំងស្មារតីបច្ចុប្បន្នមនុស្សជាច្រើនតែងតែមានចង្អុលថាបើព្រះនាងសមាវតីជាសោតាបណ្ឌបុគ្គលអ្នកមានសិលបរិសុទ្ធនិងមានជំនឿជឿស៊ប់ក្នុងសាសនាទៅហើយអ្វីក៏នៅតែទទួលរងនៅការឆេះស្លាប់យ៉ាងអនុត្តនធម៌ដូច្នេះចំណុចនេះបង្ហាញយ៉ាងច្បាស់អំពីច្បាប់នៃកម្មបងយោងតាមអត្ថកថាកាលពីអតីតជាតិព្រះនាងនិងបរិវារធ្លាប់បានដុតស្មៅដើម្បីកម្ដៅខ្លួនក្នុងរដូវរងាតែចៃដន្យភ្លើងនោះបានឆេះរាលដាលទៅត្រូវព្រះវិជ័យកពុទ្ធមួយអង្គដែលកំពុងចូលនិរោធសមាបត្តិដោយសេចក្តីភ័យខ្លាចគេដឹងឮនិងខ្លាចមានទោសពួកគេក៏បានយកស្មៅនិងអុសមកគោលើព្រះអង្គរួចដុតបញ្ឆេះបន្ថែមដើម្បីបំបត្តិដានអកុសលកម្មធ្ងន់ធ្ងរនេះហើយដែលហុចផលឲ្យព្រះនាងត្រូវភ្លើងឆេះស្លាប់អស់វរៈជាច្រើនជាតិបងណាទោះជាយ៉ាងណាក៏ដោយព្រះគាថានេះចង់សង្កត់ធ្ងន់ថាទោះបីជាកម្មចាស់តាមហុចផលដល់រូបកាយយ៉ាងណាក៏ដោយក៏បុគ្គលដែលមិនប្រមាថអាចរំដោះចិត្តឲ្យរួចផុតពីសេចក្តីទុក្ខបានដែររូបកាយត្រូវឆេះដោយសារភ្លើងកម្មតែចិត្តមិនក្តៅក្រហាយដោយសារភ្លើងកិលេសព្រោះមានអបមត្តធម៌ជាគ្រឿងការពារទី2ការឈានកាត់ដំណើរនៃញាណនៅកណ្ដាលភ្នក់ភ្លើងបងពាក្យថាភុសន្តិធិរាននៅពីណាំងអ្នកប្រាជ្ញតែងពលត្រូវនៅព្រះនិព្វានតើអ្នកប្រាជ្ញទាំងនោះពលត្រូវព្រះនិព្វានដោយរបៀបណានៅពេលភ្លើងចាប់ផ្ដើមឆេះព្រះនាងសមាវតីបានទូលមានបរិវារកុំឲ្យខឹងក្រោធនឹងព្រះនាងមេគញ្ញាទប់ទោសៈកុំឲ្យកើតហើយឲ្យយកវេទនាការឈឺចាប់ដែលកំពុងឆេះកាយមកធ្វើជាកម្មដ្ឋានដំណើរនៃការសម្លឹងមើលការឈឺចាប់នេះគឺជាការចម្រើននៅវិបស្សនាញាណបងការផ្ដាច់ឧបាទានជំនួសឲ្យការគិតថាភ្លើងកំពុងឆេះយើងពួកគេបានសម្លឹងមើលឃើញត្រឹមតែកម្ដៅកើតឡើងការឈឺចាប់កើតឡើងហើយវានឹងរត់ទៅវិញការយល់ច្បាស់នៃត្រៃលក្ខណ៍ពួកគេបានប្រើសតិពិនិត្យមើលរូបកាយដែលកំពុងឆេះថាជារបស់មិនទៀងអនិច្ចំជាសេចក្តីទុក្ខទុក្ខំនិងមិនមែនជាតួខ្លួនអនត្តាការកើតឡើងនៃមគ្គញ្ញាណដោយសារតែការព្យាយាមជាប់មិនដាច់សាតតិកា
ដោយជាការដុតកកិតឈើបង្កើតភ្លើងវិបស្សនាញាណរបស់ពួកគេក៏បានវិវត្តទៅមុខយ៉ាងលឿនកាត់ផ្ដាច់សង្យោជនៈចំណងកលេសហើយឈានទៅពលត្រូវព្រះនិព្វានសម្រាប់សក្តិគាមីនិងអនាគាមីមុនពេលខណ្ឌបញ្ញកៈរលត់ស្លាប់ទៅប៉ុណ្ណាទី3អត្តន័យលក្ខកំបាំងនៃការប្រឹងប្រែងមមួនតលហប្រកមានៅក្នុងព្រះគាថានេះតលហប្រកមាសេចក្តីប្រឹងប្រែងមមួនជានិច្ចសំដៅលើការមិនព្រមចោះចាញ់ចំពោះមាទាំង5យ៉ាងពិសេសគឺមជ្ឈមាសេចក្តីស្លាប់និងខន្ធមាសេចក្តីទុក្ខវេទនានៃរូបកាយសេចក្តីប្រឹងប្រែងនេះទាមទារនៅកម្លាំងចិត្តដ៏មហាសាលបុគ្គលទូទៅពេលមានអាសន្នក៏បាត់បង់ស្មារតីស្រែកយំផិតភ័យប៉ុន្តែបុគ្គលជាយនោអ្នកចម្រើនជាចម្រើនសតិយកទីតាំងនៃសេចក្តីស្លាប់នោះឯងជាទីលានប្រយុទ្ធចុងក្រោយដើម្បីផ្ដួលរំលំអវិជ្ជាសរុបសេចក្តីមកព្រះគាថាទី23នេះគឺជាសារដ៏មានអានុភាពមួយដែលព្រះពុទ្ធទ្រង់ប្រទានដល់ពុទ្ធបរិស័ទប្រស្រ័យគ្រប់គ្នាផងយើងប្រហែលជាមិនប្រឈមមុខនឹងភ្លើងដែលកំពុងឆេះផ្ទះឬឆេះប្រសាទដោយព្រះនាងសមាវតីទេប៉ុន្តែរាល់ថ្ងៃនេះយើងកំពុងត្រូវភ្លើងឆេះដោយភ្លើងរាគៈភ្លើងទោសៈនិងភ្លើងមោហៈមានតែការរក្សាសតិឲ្យបានជាប់លាប់សាតតិកានិងការពិនិត្យមើលសភាវៈធម៌ឲ្យកើតជាបញ្ញាញាណទេទើបអាចជួយឲ្យយើងរួចផុតពីកម្ដៅនៃភ្លើងទាំងនេះនិងឈានទៅដល់សន្តិភាពផ្លូវចិត្តដ៏កំពូលយកកិច្ចខេមអនុត្តរផងការសិក្សានិងស្វែងយល់ព្រះគាថាធម្មបទទី23នៃអបមន្តវគ្គនេះមិនត្រឹមតែផ្ដល់នូវចំណេះដឹងផ្នែកអក្សរសិល្ប៍ពុទ្ធសាសនាប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដល់នូវឱសថព្យាបាលផ្លូវចិត្តនិងត្រីវិស័យសម្រាប់ដឹកនាំជីវិតយ៉ាងពិតប្រាកដផងខាងក្រោមនេះគឺជាអត្ថប្រយោជន៍ដ៏វិសេសវិសាលនិងក្បោះក្បាយបំផុតដែលយើងទទួលបានពីការសិក្សាព្រះគាថានេះប៉ុណ្ណាទី1ការពង្រឹងភាពរឹងមាំផ្លូវចិត្តមុនពេលមានវិបត្តិដ៏ធ្ងន់ធ្ងរអត្ថប្រយោជន៍ទី1គឺការរៀនសូត្រពីភាពស្ងប់ស្ងាត់ក្នុងកលៈទេសៈចលាចលតាមរយៈវត្ថុរឿងព្រះនាងសមាវតីយើងរៀនបានថានៅពេលដែលបញ្ហាធំប្រៀបដូចជាភ្លើងឆេះផ្ទះធ្លាក់មកលើជីវិតការភ័យស្លន់ស្លោឬការយំសោកមិនអាចដោះស្រាយបញ្ហាបានឡើយការសិក្សាគាថានេះជួយដាស់តឿនសតិយើងឲ្យចេះទាញយកប្រយោជន៍ពីសេចក្តីទុក្ខដោយប្រែក្លាយវិបត្តិទៅជាឱកាសក្នុងការសង្កេតមើលចិត្តខ្លួនឯងនិងមិនបណ្ដោយឲ្យកំហឹងចូលមកដុតបំផ្លាញសេចក្តីថ្លៃថ្នូររបស់យើងឡើយទី2ការយល់ដឹងស៊ីជម្រៅអំពីដំណើរនៃកម្មនិងការទទួលយកដោយសន្តិវិធីផងការសិក្សាព្រះគាថានេះជួយបំភឺផ្លូវឲ្យយើងយល់ច្បាស់អំពីភាពស្មុគស្មាញនៃច្បាប់កម្មនៅពេលយើងយល់ថាសូម្បីតែព្រះនាងសមាវតីដែលជាសតាបណ្ណមុគក៏នៅតែត្រូវទទួលរងផលនៃអកុសលកម្មចាស់នោះវានឹងជួយឲ្យយើងឈប់ត្អូញត្អែរទាមទារភាពយុត្តិធម៌ពីធម្មជាតិនៅពេលជួបរឿងអយុត្តិធម៌ឬសំណាងអាក្រក់យើងនឹងរៀនទទួលយកដោយចិត្តស្ងប់ផ្ដាច់វត្តដាក់នៃការចង់ពៀយើងយល់ថាការតបតដោយសេចក្តីក្រោធគឺគ្រាន់តែជាការសាងអកុសលកម្មថ្មីបន្ថែមទៀតការរក្សាសិលនិងមេត្តាធម៌នៅនាទីចុងក្រោយគឺជាការកាត់ផ្ដាច់កម្មពៀយ៉ាងពិតប្រាកដផងទី3ការលូតលាស់នៅញាណការដឹងច្បាស់តាមសេចក្តីពិតពាក្យថាជាយនោអ្នកចម្រើនឈានឬសម្លឹងបណ្ឌិតនៅក្នុងគាថាគឺជាការបណ្ដុះនៅវិបស្សនាញាណដោយផ្ទាល់ការសិក្សាចំណុចនេះប្រៀបឲ្យយើងចេះបំបែកសភាវៈធម៌ផងជំនួសឲ្យការប្រកាន់ជាប់ថានេះជារាងកាយរបស់អញញាណនឹងកាត់ឡើងដោយការសម្លឹងមើលត្រឹមតែរូបនិងនាមដែលកំពុងកាត់ឡើងតាំងនៅនឹងរលត់ទៅវិញអនិច្ចំទុក្ខអនត្តាអត្ថប្រយោជន៍នេះគឺការដកចោលនៅភាពវង្វេងអវិជ្ជាដែលជាឫសគល់នៃសេចក្តីទុក្ខទាំងពួងផងទី4ជារូបមន្តនៃភាពជោគជ័យក្នុងកិច្ចការលោកីនិងការអភិវឌ្ឍខ្លួនទោះបីជាគាថានេះមានគោលដៅឆ្ពោះទៅរកព្រះនិព្វានក៏ពាក្យទូមាននេះអាចយកមកអនុវត្តយ៉ាងមានប្រសិទ្ធភាពក្នុងជីវិតការងារនិងការសិក្សាផងសាតតិកាការព្យាយាមជួបតគ្នាមិនដាច់បង្រៀនយើងពីអំណាចនៃវិន័យផ្ទាល់ខ្លួនភាពជោគជ័យដ៏អស្ចារ្យគឺកើតចេញពីការធ្វើសកម្មភាពតូចៗជាប្រចាំដោយមិនបោះបង់ពាក្យកណ្ដាលទីប៉ុណ្ណាតលហប្រកមាការប្រឹងប្រែងមុនជានិច្ចបង្រៀនយើងឲ្យមានចន្ទៈមុតស្រួចហ៊ានប្រឈមមុខនឹងភាពនឿយហត់ឬការបរាជ័យដោយចាត់ទុកវាជាកម្លាំងរុញច្រានឆ្ពោះទៅមុខផងទី5ការស្វែងរកសន្តិភាពផ្លូវចិត្តដ៏កំពូលយកកខេមនៅទីបញ្ចប់អត្ថប្រយោជន៍ដ៏ខ្ពង់ខ្ពស់បំផុតនៃការសិក្សានិងអនុវត្តតាមព្រះគាថានេះគឺការរួចផុតពីចំណងកិលេសយោគៈទាំង4ប្រការកាមភពទិដ្ឋិនិងអវិជ្ជាកាមយោគៈភវយោគៈទិដ្ឋិយោគៈនិងអវិជ្ជាយោគៈបងណាវាជួយឲ្យយើងរស់នៅដោយសេរីភាពផ្លូវចិត្តនិងមិនមានការភ័យខ្លាចចំពោះសេចក្តីស្លាប់និងអាចទទួលបាននូវសន្តិភាពខាងក្នុងដែលគ្មានសម្ភារៈលោកីណាមួយអាចទិញបានឬយកមកប្រៀបធៀបទៅបានឡើយ
សរុបមកការសិក្សាព្រះគាថាទី23នេះគឺជាការបំពាក់នៅអាវុធដ៏មុតស្រួចគឺអាវុធបញ្ញាដើម្បីការពារខ្លួនពីភ្លើងទុក្ខសោកក្នុងជីវិតនិងជាផែនទីចង្អុលបង្ហាញផ្លូវយ៉ាងច្បាស់លាស់ឆ្ពោះទៅកាន់ការរំលត់ទុក្ខដោយប្រការទាំងពួងបងណាអាត្មាភាពនឹងលើកយកព្រះគាថាទី23នេះដើម្បីទៅប្រៀបធៀបជាមួយនឹងកម្មទាំង12យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រកាសសម្ដែងមកហើយបងធម្មជាតិរបស់សត្វលោកតែងតែរងគ្រោះដោយអបរាវរិយវេទនីយកម្មចាស់ណាកម្មដែលឲ្យផលជាលំដាប់មកដែលយើងធ្លាប់ធ្វើពីមុនមកណាដែលអាចមកកាត់ផ្ដាច់ជីវិតជាឧបគាតកកម្មនៅពេលណាមួយក៏បានគឺថាវាមកជួយកាត់ផ្ដាច់ទានដែលយើងនៅមានបុណ្យកុសលវាមកជួយកាត់ផ្ដាច់ដោយកម្មចាស់របស់យើងណាយើងមិនអាចរត់គេចពីអតីតកម្មបានទេប៉ុន្តែអាវុធតែមួយគត់អានព្រះពុទ្ធប្រទានឲ្យគឺអបមាទធម៌ការមិនប្រមាទដោយត្រូវប្រើប្រាស់តលហៈប្រកម្មមាការប្រឹងប្រែងមុនជានិច្ចមកសាងនៅអាចិនកម្មទម្លាប់ល្អក្នុងពេលបច្ចុប្បន្ននៅពេលយើងហ្វឹកហាត់ចិត្តបានល្អដោយដែលពាក្យបាលីថាជាយនោអ្នកសម្លឹងពិនិត្យសង្កេតនៅចិត្តរបស់យើងឲ្យមានសភាពនឹងនោះចិត្តរបស់យើងនឹងមានកម្លាំងទម្លុះវិជ្ជាសម្រាប់នៅព្រះនិព្វានដែលនឹងកែប្រែកម្មអាក្រក់ទាំងឡាយដែលធ្លាប់សាងរាប់ជាកន្លងមកឲ្យខ្លាញ់ទៅជាអហោសិកម្មរលត់សូន្យបាត់ការហុចផលទាំងអស់តែម្ដងបងអញ្ចឹងអាត្មាភាពសូមលើកយកនៅព្រះគាថាធម្មបាលទី23មានប្រមាណប៉ុណ្ណេះដើម្បីញាតិញោមបានសិក្សាស្វែងយល់នៅព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធក៏ដូចជាយើងសិក្សាពីវិនាទីចុងក្រោយក្នុងគំនរភ្លើងថាហេតុអ្វីបានព្រះនាងសមាវតីនិងបរិវារ500នាក់មិនស្រេចយំបងណាហើយយើងនឹងបានសិក្សារឿងពុទ្ធព្រះនាងសមាវតីតកតនឹងរឿងភ្លើងឆេះរាងកាយតែមិនអាចឆេះចិត្តអ្នកប្រាជ្ញញ៉ាណាបងហើយទោះបីជាព្រះនាងសមាវតីនឹងស្លាប់កណ្ដាលភ្នក់ភ្លើងតែបានសម្រេចធម៌នេះក៏ជាអាចកំបាំងនៃព្រះគាថាទី23នេះឯងបងណាចេះអាត្មាភាពព្រះភិក្ខុសន្តិធម្មទេពច័ន្ទសិរិនសូមលើកបនសរទាំងអស់ព្រះគិមព្រះករណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនឹងចែកជូនដល់ញោមប្រសិទ្ធគ្រប់គ្នាសូមបានជាបនិស័យនៃការរួចព្រះច័ន្ទទុកគ្រប់ព្រះអង្គគ្រប់គ្នាបងណាអនុមោទនា